យើងធ្វើមិនបានមិនមិនធ្វើមិនបានទេគឺគ្រាន់តែធ្វើមិនតាន់បានលោកលោកនេះគ្មានអវ័យរៀនមិនចេះធ្វើមិនកើតទេមានតែរៀនមិនតាន់ចេះនឹងធ្វើមិនតាន់កើតប្រធាន leadership សិក្សាស្រាវជ្រាវនិងបង្កើតភាពជាអ្នកដឹកនាំអ្នកឃើញតៃតប្រកັນជាកលការភាពស្មោះត្រង់ ភាពតស៊ូមិនបោះបង់និងភាពផ្ដោតលើរឿងតែមួយវាគេតែងតែនិយាយថាបើធ្វើការណាក៏ដោយគឺដូចច្រើសប្រពន្ធអញ្ចឹងហេតុអីបានយើងជឿច្រើសប្រពន្ធតែមួយបានហេតុអីបានយើងមិនអាចធ្វើការតែមួយបានអញ្ចឹងបានធ្វើឲកកាត់คล้ายទៅជាអ្នកមានបំផុតនៅក្នុងសម័យคอมភីយទ័របណ្ដាលមកដល់ថ្ងៃនេះគឺយុគសម័យអ៊ីនធឺណិតឥឡូវនេះចេះបេសកដែលជាស្ថាបនិក Amazon.com បានคล้ายទៅជាកម្ពុជាអ្នកមានលេខមួយបំផុតតែម្ដង ដើម្បីសំរិទ្ធក៏ការសំខាន់ឬក៏ចរិតសំខាន់របស់កតគឺខិតខំធ្វើការរីជរាយនិងបង្កើតប្រវត្តិសាស្ត្រមាននេះតាហាវើកហ្វាន់អេមេកហ៊ីស្តอรี่តាមបគោលម្នាក់កតគឺជាកម្ពូលអ្នកបង្កើតភាពរុងរឿងអស្ចាររបស់អាមេរិកគឺលោកអេនទ្រូខេណេជីលោកអេនទ្រូខេណេជីក៏មានចរិតជាអ្នកមានបំផត់ដែលខ្ញុំចាត់ថាគឺជាចំណុចសំខាន់ដែលយើងទាំងអស់គ្នាអាយឌីនសោត ភៀបស្មោះត្រង់ភៀបឧស្សាហ៍ព្យាយាមនិងភៀបបដោតលើរឿងតែមួយនេះគឺជាភៀបអាចារ្យដែលយើងនៅឃើញថាអាកម្បាំងធំរបស់គាត់គឺជាអាកម្បាំងដែលយើងទាំងអគ្នាគួរតែដឹងឃើញថាភៀបស្មោះត្រង់វាមានដំណ ্লাই ប៉ុណ្ណាភៀបឧស្សាហ៍ព្យាយាមមានដំណ ্লাই ប៉ុណ្ណានិងភៀបបដោតលើរឿងតែមួយមានដំណ ্লাই ប៉ុណ្ណាប៉ុន្តែនេះគឺជាបាវចនារបស់កំពូលអ្នកមានបំផុតលើលោកដែលមានប្រាក់លោហិតទៅដប់ កេរ្តិ៍ equivalent 370ពលានតាំងពី100ឆ្នាំមុនជាងមកម្លេះពលលឺសេរីភាពអាចជួយតាមរយៈពលលឺនឹងចំណេះដឹងបើយើងខ្វះចំណេះដឹងគឺមានន័យថាយើងប្រកាសជាខ្វះនៅពលលឺសេរីភាពក្នុងនាមខ្ញុំជាអ្នកសិក្សាស្រាវជ្រាវខ្ញុំបានជាយាមធ្វើការស្រាវជ្រាវទៅលើភាពជាដឹកនាំទាំងនៅកម្ពុជានិងពិភពលោកហើយមកដល់ថ្ងៃនេះខ្ញុំបានបង្កើតឲ្យបានជាសិភើ3ក្បាលដែលសិភើទី1 ជ <im ាពិភពជា CEO សាភឺទី2គឺភៀតជាអ្នកដឹកនាំហើយសាភឺទី3តើតូននឹងភៀតជាអ្នកមានកុនពូលចាប់ដើមតាំងពីថ្ងៃ10ខែ10 2010មកយើងបានកំណត់នៅពិសកកម្មរបស់យើងយ៉ាងច្បាស់ថាអភិវឌ្ឍភាពល្អជាងសម្រាប់ប្រជាពលរដ្ឋកម្ពុជា Empowering Greatness for Cambodian People ប្រសិនបើបងប្អូនធ្វើការជាអ្នករកស៊ីខ្លួនឯងជាអ្នកបើកអាជីវកម្មខ្លួនឯង ជាអ្នក business man គឺបងប្អូនត្រូវតែមានកោដៅមួយជាលក្ខថាធ្វើដំណើរឆ្ពោះទៅកន្លែងមហាសេដ្ឋីទៅ billionaire ទី2បើបងប្អូនធ្វើកិច្ចការឲ្យគេបំរើនៅតាមស្ថាប័នអង្គភាពឬក៏ក្រុមហ៊ុនពពកប៉ុនសូមបងប្អូនមានកោដៅឲ្យច្បាស់ថាឆ្ពោះទៅកន្លែង CEO CEO មានន័យថា chief employee and owner កណះយើងមានសមត្ថភាពក្នុងការដឹកនាំពតប្រកតយើងនឹងអាចខ្លាយទៅជា CEO យើងមិនចាំបាច់មានដើមទុនអ្វីទេយើងអាចប្រើតែអំណាចនៃភៀបជាអ្នកដឹកនាំរបស់យើងទៅធ្វើការដឹកនាំដោយមានទាំងបុគ្គលិកមានទាំងម្ចាស់លុយនៅចាំគ្រប់គ្រងយើងជំនាញខ្វះតែភៀបជា CEO របស់យើងទៅធ្វើការដឹកនាំប៉ុណ្ណោះប៉ុន្តែបើសិនជាបងប្អូនប្រជាពលរដ្ឋយើងធ្វើកិច្ចការងារជារដ្ឋនៅមន្ត្រីរាជការ បងប្អូនត្រូវតែមានកោដៅឈ្មោះទៅរដ្ឋមន្ត្រីទោះបីជាបោះរដ្ឋមន្ត្រីមានតែមួយតើធ្វើម៉េចយើងទៅបានទាំងអស់គ្នាជាការពិនបោះរដ្ឋមន្ត្រីមានតែមួយមែនប៉ុន្តែអត់អាចហាមខត់នៅសមត្ថភាពនិងចំណេះដឹងរបស់យើងដែលអាចស្មើនិងរដ្ឋមន្ត្រីបានទេបើយើងមិនអាចខ្លាយជារដ្ឋមន្ត្រីក៏យើងគួរអភិវឌ្ឍខ្លួនយើងឲ្យមានសមត្ថភាពឲ្យមានលក្ខណៈសម្បត្តិគ្រប់គ្រាន់ដែលអាចធ្វើជារដ្ឋមន្ត្រីបាន តែនោះខ្ញុំជឿថាកម្ពុជានឹងមានភាពរុងរឿងអស្ចារ្យមែនទែនហើយបើបងប្អូនជាធ្វើជាគ្រូបង្រៀនជាអ្នកស្រាវជ្រាវជាអ្នកជួយសង្គមសូមមេត្តាអភិវឌ្ឍខ្លួនឲ្យទៅជាអ្នកប្រាជ្ញឲ្យទៅជាអ្នកដែលមានកតេបនិត្តខ្ពង់ខ្ពស់ឲ្យទៅជាបញ្ញវន្តដ៏កម្រូររបស់កម្ពុជាដែលអាចនិយាយបានថាកម្ពុជារបស់យើងនៅត្រូវការច្រើនណាស់អ្នកដែលជាទុនធានមនុស្សផុតប្រកប ជាពិសេសគឺអ្នកប្រាជ្ញឬកម្មបណ្ឌិតនៅតាមជំនាញឯកទេសស្ទើរតែគ្រប់វិស័យសម្រាប់កម្ពុជារបស់យើងក្នុងយុគសម័យនេះអាចចាត់ទុកថាជាយុគសម័យដ៏អស្ចារ្យបំផុតសម្រាប់កម្ពុជារបស់យើងដែលយើងគ្រប់គ្នាអាចមានឱកាសបង្កើតវេទិកាជាប្រវត្តិសាស្ត្រដែលអាចនည်យអំពីភាពជាអ្នកមានដូចថ្ងៃនេះអញ្ចឹងទេសូមបងប្អូនទាំងអស់គ្នាដែលអញ្ជើញមកទីនេះហេតុអ្វីបានបងប្អូនអញ្ជើញមកថ្ងៃនេះ បងប្អូនអញ្ជើញមើលថ្ងៃនេះគឺដើម្បីរួមគ្នាកសាងកម្ពុជាមនុស្សគ្រប់គ្នាគឺសិតតែអាចខ្លាយជអ្នកមានកុំធ្វើលេងលេងហើយចង់បានលទ្ធផលម៉ែនតែនបានទេបងប្អូនសុំថ្ងៃនេះតាំងចិត្តឲ្យពុតបកតាយើងមករួមគ្នា តាមបីកសាងកម្ពុជាមនុស្សគ្រប់គ្នាអាចខ្ល้ายជាអ្នកមានអញ្ចឹងធ្វើຫມិច្ឲ្យបងប្អូនមានខ្លួនឯងមុនទើបអាចផ្ដោលឲ្យអ្នកដទៃបានបងប្អូនអញ្ចឹងកុំធ្វើលេងលេងហើយចង់បានលទ្ធផលម៉ែនតែនចាំមើលពីណារត់ចោលថ្ងៃនេះណាភាពជាអ្នកមាននេះជាកោដៅជាអ្វីដែលយើងអាចធ្វើបានបើបសិនជាយើងនៅតែຕົកឱកាសអ្នកមាននេះគឺយើងនៅតែផ្ដោលឲ្យអ្នកដទៃដោយយើងមិនព្រមជួវិញមកធ្វើជាកម្មសិទ្ធ ហើយខ្ញុំធ្លាប់លើដូចជាលោកគ្រូកំឿនតែងតែនិយាយថាអ្នកក្រស្អប់លុយណាស់ឲ្យតែមកដល់មិនស្ទើរតែម្លឹះពីមួយថ្ងៃទេត្រូវយល់បោះលុយនឹងចាញ់ទៅវិញហើយប៉ុន្តែអ្នកមានក៏ស្រឡាញ់លុយណាស់ពេលដល់លុយចូលហើយມັນត្រឹមតែຕົកបកោតលុយតទៀតប៉ុន្តែអ្នកក្រវាចរើនយើងបានមកគឺរុញចាញ់ហ្មងអត់ព្រមទទួលឲ្យគាត់នៅជាមួយទេអញ្ចឹងបានគាត់អត់បកោតកូនពូនជាចៅអញ្ចឹងសូមបបលោកគ្រូកំឿនមួយដែលឃើញចំណុចឡើង យើងបានមើលឃើញថាដោយសារតែប្រាមនុស្សជាច្រើនបំផុតมันអាចធ្វើឲ្យໄວដែលខ្លួនឯងចង់ដើម្បីសម្រេចនៅឲ្យໄວដែលខ្លួនឯងប្រាថ្នាដោយសារតែប្រាអាចធ្វើឲ្យមនុស្សមានតែសក្តីប្រាថ្នាប៉ុន្តែគ្មានសកម្មភាពដោយសារតែប្រាបានធ្វើឲ្យរីជរបងយ៉ាងច្រើនដែលមនុស្សមិនអាចငើបព្រួយបានធ្វើឲ្យសក្តានុពលនៃភាពអស្ចារ្យជាមនុស្សត្រូវបានបាត់បង់អស់ដោយសារតែប្រាមនុស្សគ្មានសិលធគុណធនឹងភាពជាមនុស្ស ព្រោះបណ្ដោះជារបាំងមួយយ៉ាងធំដែលមនុស្សមិនងាយបំបីបានប៉ុន្តែពេលដែលខ្ញុំធ្វើការសិក្សាស្រាវជ្រាវយើងរកឃើញថាប្រាវាមិនបង្កើតឡើងដោយខ្លួនវាទេប្រាគឺជាលទ្ធផលដែលបង្កើតឡើងដោយមនុស្សដូច្នេះពីថ្ងៃនេះតទៅមនុស្សមិនគួរមានបញ្ហាជាមួយនឹងប្រាតតទៀតទេតែគួរមានបញ្ហាជាមួយនឹងខ្លួនឯងអសមត្ថភាពនៅក្នុងការបង្កើតប្រាបើយើងខ្លាំងយើងនឹងបង្កើតបានដោយស្រួល បងយើងខោយយើងនឹងបង្កើតបានដោយដោយលម្បាអញ្ចឹងយើងទាំងអស់គ្នាត្រូវតែអភិវឌ្ឍសមត្ថភាពរបស់យើងដើម្បីឲ្យយើងអាចមានសមត្ថភាពក្នុងការបង្កើតបង្កើតប្រាក់ទាំងអស់គ្នាពីព្រោះជានេះមានវិធីជការបង្កើតឬក្រាន់តើជាកោដៅរបស់យើងបើមិនជិយើងមានកោដៅចាក់លក្ខយើងខំបង្កើតវាចាក់លក្ខថ្ងៃមួយយើងនឹងមានសមត្ថភាពក្នុងការបង្កើតវាហើយបើយើងដេករងចាំក្នុងការសុំគេវិញគឺប្រហែលជាមិនអាចធ្លាក់ពីលើមេឃបាននោះទេ បើសិនជាភៀបជាអ្នកមានងាយពេកអ្នកណាក៏ធ្វើបាននោះក៏វាអាចមានតម្លៃក្នុងភៀបជាអ្នកមានដែរកុំធ្វើលេងលេងហើយចង់បានលទ្ធផលមែនទែនតតទៅទៀតដូច្នេះបើយើងខ្លាំងយើងនឹងបង្កើតវាបានដោយស្រួលបើយើងខ្សោយយើងនឹងបង្កើតវាបានដោយលំលំ ба ហាមដាច់ខាតមិនត្រូវមើលងាយខ្លួនឯងទេយើងធ្វើมันបានមិនមែនធ្វើมันបានទេគឺគ្រាន់តែធ្វើมันបានទេ លោកលោកនេះគ្មានអ្វីរៀនមិនចេះធ្វើមិនកើតទេមានតែរៀនមិនតាន់ចេះនឹងធ្វើមិនតាន់កើតការស្រាវជ្រាវយើងរកឃើញថាអ្នកមានគឺត្រូវប៉ឹងផ្អែកលឺចរិតធំជាង85%ហើយជំនាញឬកសមត្ថភាពរបស់យើងតូចជាង15%សពថ្ងៃនេះដោយសារតៃចរិតរបស់យើងបានបំលែងយើងច្រើនណាស់បានធ្វើឲ្យយើងគ្មានឱកាសក្នុងការបញ្ចេញសមត្ថភាពនិងសក្តានុពលជាច្រើនដោយសារតៃយើង ជាមនុស្សដែលអត់មានចរិតល្អអត់មានចរិតជាអ្នកមានឬក៏អនចរិតនោះចរិតកើតមកពីណាតាមទស្សន័យរបស់ឡៅជួយបានរកឃើញថាចរិតគឺកើតមកពីគណិតតាមប្រភពធំបំផុតដោយនឹងទស្សន័យរបស់ព្រះពុទ្ធដែរថាដោយសារគណិតរបស់យើងយើងបង្កើតពិភពលោករបស់យើង គណនិតរបស់យើងបានបង្កើតទៅជាពីាកសម្ដីពីាកពេចរបស់យើងពីាកពេចរបស់យើងបង្កើតទៅជាសកម្មភាពសកម្មភាពរបស់យើងកើតបានទៅជាតំឡប់តំឡប់បង្កើតបានទៅជាចរិតចរិតគឺបង្កើតទៅជាវិសាសនាគណនិតគឺស្មើនឹងចរិតបើយើងដូរគណនិតគឺយើងនឹងដូរចរិតរបស់យើងអញ្ចឹងទេយើងមានសភើមួយដែលអាចនិយាយបានថាស្របនឹងគណនិតរបស់ពុពុទ្ធថាដោយសារគណនិតរបស់យើងយើងបង្កើតពិភពលោករបស់យើងដូច្នោះសភើភាពជាអ្នកមានកំពូល គឺជាកម្ពូលកំណត់របស់កម្ពូលអ្នកមានលើលោកចំនួន30នាក់30នាក់នេះគឺអាចគ្របគ្រងសម្រាប់នៅក្នុងអាណាចក្រធំធំទាំង6នៅលើលោកដែលបងប្អូនអាចយកធ្វើការពិចារណាបានដើម្បីធ្វើបានកិច្ចពិភាក្សាกันតែល្អអស្ចារ្យសូមអានសិភើភៅធីបជំនាញកម្ពូលសិភើសម្រាប់មនុស្សគ្រប់គ្នានិងគ្រប់ប្រសា